អស់ប៉ណ្ណឹងបានដែរអាមិនដែរកដោមើលកែដាច់ខ្សែអីខ្លះចៅ ដាច់ទាំងអស់ហ្នឹងតាអើយខ្សែភ្លើង អេចង្រៃបងកដោនេះចាំមើលរកច្បារមកក្បាលទៅដាក់នៅផ្ទះយើងឲ្យវាដាច់កដោ បាទតា អូពេលណាគេតេបោនេះហាឡូថេតែមានកាយដែរ បាទលោកតាមានគេផ្ដាំថាឲ្យលោកតាទៅផ្ទះមេភូមិផង ឲ្យទៅឥឡូវបែត បាទទៅឥឡូវនេះលោកតា អតិចទៀតតាទៅដល់ហើយដែលហេរ៉ូចៅតខ្សែភ្លើងឲ្យណាតាទៅផ្ទះមេភូមិទៅជាប់ប្រជុំមួយផ្លែត បាទតាទៅចុះ សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានដំណឹងមិនសូវល្អមួយចង់ជម្រាបទៅកាន់បងប្អូន ហើយដំណឹងសោកសៅហ្នឹងដំណឹងអីគេដែរមេភូមិ ចាំស្ដាប់ខ្ញុំណាខ្ញុំបានធ្វើជាមេភូមិនៅក្នុងភូមិនេះអស់រយៈពេលជាង10ឆ្នាំហើយហើយថ្ងៃនេះដែរគឺថាតំណែងរបស់ខ្ញុំត្រូវបានគេដកចេញហើយអញ្ចឹងគឺថាខ្ញុំមិនបានធ្វើជាមេភូមិនៅក្នុងភូមិនេះបន្តទៅទៀតទេដូច្នេះហើយចាប់ពីថ្ងៃនេះទៅបងប្អូនជប់ឲ្យខ្ញុំថាមេភូមិតទៅទៀតតែមេភូមិឯងដូចអត់ទាន់ច្បាស់នេះមេភូមិឯងត្រូវគេដកចេញពីតំណែងឬក៏ដល់អាណត្តិអីមិនទាន់ដល់អាណត្តិទេប៉ុន្តែខ្ញុំត្រូវបានគេដកចេញពីតួនាទីផ្លាស់ប្ដូរមេភូមិថ្មីប្រហែលជាខ្ញុំនេះធ្វើការមិនបានល្អបំរើនៅក្នុងភូមិនេះអញ្ចឹងណា អូយ អស់ប៉ុណ្ណឹងហើយមិនដកចេញអញ្ចឹង បើតាមខ្ញុំសង្កេតឃើញគឺថាភូមិឃុំរបស់យើងគឺថាមានការរីកចម្រើនមានសុវត្ថិភាពអាដោយសារតែមេភូមិនឹងបានជួយដោះស្រាយបញ្ហាប្រជាជននៅក្នុងភូមិរបស់យើងអាមិនបានតែដកមេភូមិចេញវិញអញ្ចឹង ត្រូវហើយបើថាដកអាណត្តិមិននិយាយទេតែនេះមិនទាន់ដកអាណត្តិផងហើយណាមួយការដឹកនាំរបស់មេភូមិណាភូមិឃុំរបស់យើងនេះមានការរីកចម្រើនខ្លាំងណាស់ដល់ពេលដកអញ្ចឹងទៅដូចវាអត់តំណងវាអត់សូវសមណាបាទអរគុណបងប្អូនទាំងអស់គ្នាដែលគោរពស្រឡាញ់រាប់អានមកកាន់មេភូមិខ្ញុំបាទតាក់ទងមួយរឿងនេះដែរបងប្អូនមិនបាច់តវ៉ាអីច្រើនទេណាយើងទុកឲ្យមេភូមិថ្មីគាត់ដឹកនាំភូមិនេះម្ដងទៅណាក្រែងលោវាមានការរីកចម្រើនជាងខ្ញុំហើយណាមួយខ្ញុំក៏ចង់សម្រាកដែរ បាទ ទទួលបានរូបមេភូមិ